No. Need money. Oh, full memory is one. Like this. មកបង្ហាញពីរបៀបឆាលុកឡាក់សាច់គោណាឥឡូវសាច់គោរបស់យើងប្រហែលជា3ខាំហើយបន្លែរបស់យើងមានដូចជាសាឡាត់អញ្ចឹងបងប្អូនអាចប្រើសាឡាត់ស្រួយនឹងក៏បានឬក៏សាឡាត់ភេទទៀតក៏បានដែរនឹងខ្ទឹមបារាំងហើយនឹងពេញប៉ោះបាទអញ្ចឹងយើងចាប់ផ្ដើមហាន់សាច់គោរបស់យើងណាអញ្ចឹងសាច់គោខ្ញុំហាន់ជាខ្ញុំអត់ហាន់ជាប្រទេសស្ដើងទៅទេខ្ញុំចូលចិត្តហាន់ជាប្រភេទដុំចាំបងប្អូនហាន់ជាប្រទេសទៅក៏បានដែរណាអូខេឥឡូវសាច់គោរបស់យើងមកខ្ញុំបានហាន់ហើយអញ្ចឹងយើងចាប់តាមប្រឡាក់គ្រឿងណាពីយើងចាក់សាច់គោចូលណាហើយយើងធ្វើការប្រឡាក់គ្រឿងស៊ុបចំនួន1ចុងស្លាបព្រាកាហ្វេស្ករស1ចុងស្លាបព្រាកាហ្វេដែរប៊ីចេងយើងប្រើ1ចុងស្លាបព្រាកាហ្វេបានហើយហើយជាអំបិលក៏យើងប្រើអីតិចដែរពេកនេះគឺខាងពីខ្ចូលនេះទៀតពីខ្ចូលយើងដាក់1ស្លាបព្រាបាយហ្នឹងមកណាអូខេបន្ទាប់មកយើងច្របល់សាច់គោហ្នឹងមកហើយវាចូលជាមួយជាតិជាមួយនឹងគ្រឿងដែលយើងបានផ្សំចាប់យើងយកមកឆាណាយើងប្រឡាក់គ្រឿងចឹងមកចាំដល់ពេលវាចូលជាតិចាំយើងយកទៅឆាទុកប្រហែលជា2ទៅ3នាទីចឹងទៅដល់ឥឡូវបន្តមកគឺយើងហាន់ជាមួយមេបោះណាចឹងមេបោះរបស់យើងចាក់ក្បាលយើងហាន់តាមចំណងចិត្តយើងប្រទះឯធំតិចណាជំតូចពេកយើងហាន់ជាប្រទះអញ្ចឹងមកពេលបងប្អូនអាចប្រើខ្ចីចំណងក៏បានទុំក៏បានដាក់ស្រែកលើចំណងចំណូលចិត្តណាបន្តមកខ្ទឹមបារាំងមកយើងអញ្ចឹងខ្ទឹមបារាំងនេះបងប្អូនអាចចិត្តប្រឆិតអញ្ចឹងក៏បានចិត្តដូចពេញប៉ោះនេះក៏បានឥឡូវខ្ញុំប្រើដូចពេញប៉ោះដែរណាចិត្តចេះបងប្អូនខ្ទឹមបារាំងយើងចិត្តឲ្យវារៀងស្ដើងតិចទេណាអូខេឥឡូវបន្តមកគឺយើងរៀបសាឡាត់ដាក់ចានណាយើងរៀបសាឡាត់ដាក់ចានយើងមកចាំយើងរៀបពេញប៉ោះហើយនឹងខ្ទឹមបារាំងចូលណា
ចិត្តណាយើងឆ្អិនខ្លាំងឬក៏យកមករម៉ូតអាចជាការដាក់គ្រឿងដូចទេអត់កំណត់ទេណាតាមសមាជិកឬក៏ចំណងចំណុចចិត្តបងប្អូនចឹងពងទាដែលខ្ញុំធ្វើឲ្យនេះប៉ុណ្ណឹងខ្ញុំជៀនពងទា4គ្រាប់ណាចឹងថាខ្ញុំជៀនដូចពងទាបែបប៉ុណ្ណឹងហើយយើងជៀនហើយយើងដាក់លើបន្លែមក Phía chạm bao nhiêu mặt đá cho nên chạm về từng châu đó từng son chạm châu mình còn ở bị chui Ghê cho mọi người tập thò mà đa đi cũng má cô bằng như nếu như chặt sao cho nó phát triển rồi phải xa nữa còn vậy sao như thế là vừa trên đặt lượt còn lại còn vừa con là lỡ rồi xa bảo dưới mắt chắn chẳng dương dơ mà chạm lại xanh bảo dương á
យើងដួសស៊ើបនៅលើសាច់របស់យើងណានេះខ្ទឹមសច្រាមដែលខ្ញុំបានច្រាមហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងម្រេចមួយស្លាបព្រាហើយនឹងប៊ីចេងតិចមកហើយនឹងស្ករសថាមួយស្លាបព្រាចុងស្លាបព្រាពីរដូចគ្នាណាតែមកទៅយើងច្បាស់ជាមួយនឹងក្រូចឆ្មាមកបងប្អូនចង់ហឺថែមម្ទេសណាបានរួចរាល់ហើយសូមអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនពេញចិត្តនៅវីដេអូនាងខ្ញុំសូមជួយ share និងចែករំលែក subscribe channel ខ្ញុំមួយផងអរគុណបងប្អូនជូនពរសុខភាពល្អបាយបាយលើបងប្អូនញ៉ាំចេះស្វាគេហើយចាខ្ញុំចេះមកគេហើយខ្មាត់គេបានមួយវត្តស្មាអត់មានប្រយោជន៍ក្នុងការខ្មាត់ឥឡូវគេជួយឈ្មោះគូរួយបានដល់ណាពីដល់ណាអាមកអីចឹងតាមមកណែបានអ្នកសំខាន់មកមើលទៅលើអាតាញយអានោះធ្វើទីវីដេអូគឺជួយជួយបងណាដាក់តោកាមកយើងទៅដាក់តោកានេះនឹងមកនៅលោកមកទៅដាក់ក្នុងអាមកគោពីនោះថតមកនឹងគោហើយណាអត់មកឥឡូវខ្ញុំមកខែស្រែប៉ុណ្ណឹងដល់ចប់អូយដាក់មកសាហាវមែនតើអូហូពុតជាមិនធម្មតាមែន friend ណា friend អានោះ4000ដល់2000